សម្រាប់ខ្លួនដែរតែមិនលោតទឹកទេគឺគ្រាន់តែលោតទម្លាក់ខ្លួនមកលើបេតុងបាទនោះគឺលោតពីលើស្ពានដូចគ្នាដែរហ្នឹងដោយស្ត្រីម្នាក់ហ្នឹងវ័យគាត់ដូចរៀងចំណាស់ដែរហើយលោតពីលើស្ពានអាកាសស្ទឹងមានជ័យមកហ្នឹងនេះវល់មកក្រោមដឹបណាក្រោមកស៊ូផងបេតុងផងហ្នឹងហេតុការហ្នឹងកាលពីម៉ោង10កន្លះនេះពេលជិតម៉ោងបាយដែរហើយនៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យជាស្ពាននោះគេហៅថាស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាសហ្នឹងមានផ្លូវខាងក្រោមវៀងគេថាផ្លូវក្រោមដីឯដែរហ្នឹងតាមការដឹងមកថាស្ត្រីម្នាក់នោះដូចជាមានសតិមិនសូវល្អទេស្នាក់នៅខាងក្រោមស្ពានអាកាសស្ទឹងមានជ័យហ្នឹងឯងបើគេនេះគេមានផ្ទះសំបែងបន្ទប់អីគេនៅណាផ្សេងតែអ្នកនៅក្រោមស្ពានអញ្ចឹងហ่าអ្នកណាទៅអាណាថាអីណានេះទៅក៏ជ្រោកក្រោមហ្នឹងទៅតែថាជាញឹកញាប់ហ្នឹងគេឃើញគាត់ហ្នឹងតែងតែដើរឡើងតែដើរទៅតោងឡើងឡានគេណាឡានអ្នកដំណើរហ្នឹងអាគេបើកបោឆ្លងកាត់ហ្នឹងគឺរាល់ថ្ងៃអញ្ចឹងដើរតោងឡើងឡានគេអញ្ចឹងទៅអាវាថាឡើងជិះលេងតិចទៅក៏លោតចុះវិញទៅតោងតែអញ្ចឹងអីញឹកញយណាតែថាมันមានគ្រោះថ្នាក់អីទេពីមុនមកតែដល់ថ្ងៃមួយនោះស្រាប់តែគេឃើញគាត់មិនតោងឡានគេឡើងជិះលេងអីទេគឺឃើញដើរឡើងទៅលើស្ពានអាកាសស្ទឹងមានជ័យហ្នឹងហើយមួយសន្ទុះក្រោយមកហ្នឹងក៏ឃើញស្រាតខោស្រាតអាវចេញអស់រលីងដល់ឡើងស្រឡះខ្លួនហើយក៏លោតទម្លាក់ខ្លួនពីលើស្ពានមករបងបែបស្មានតែទឹកមើលទៅណាហើយយើងធ្លាប់តែយើងលេងលោតទឹកអីហ្នឹងគឺស្រាតខោអាវទុកអីលោតទឹកទៅហ្នឹងដុំវាពីលើស្ពានពីលើដើមឈើទៅហ្នឹងតែនេះអត់ទេឃើញឡើងទៅស្រាតខោស្រាតអាវលោតទម្លាក់ពីលើស្ពានមកហ្នឹងមកដល់ក្រោមហ្នឹងរឹងកំព្រឹសហ្នឹងបាទមិនដុំទឹកខ្ចាយព្រៀតឯណានេះគឺឌូកនៅហ្នឹងឯងបាទធ្លាក់មកក្រោមនេះបណ្ដាលឲ្យបាត់បង់ជីវិតភ្លាមបាទអញ្ចឹងឃើញហើយការកាត់ហេតុអើឃើញទឹកអីខ្លះដែរតែទឹកយើងភ្លៀងរលឹមនៅលិចលើផ្លូវចាប់ចាប់ឯហ្នឹងតែឥឡូវស្លាប់ទាំងអាក្រាតនៅហ្នឹងឯងឯងសំណាងឲ្យលោតមកមិនប៉ះម៉ូតូនៅណាអីនឹងក្រោមឯហ្នឹងឲ្យលោគ្រោះថ្នាក់ដល់អ្នកម៉ូតូទៅទៀតណាបាទអញ្ចឹងសោកស្ដាយតែយ៉ាងណាស្ថានភាពសុខភាពកុំឲ្យវាដំដាបដល់ថ្នាក់អាទិញយើងទៅជាដំណាក់កាលធ្ងន់លេងដឹងអីណាបើថាត្រឹមម្លងកំតៅរវើរវាយមិនអីទេតែវាទៅជាការធ្ងន់ទៅដល់សតិអារម្មណ៍មិនល្អហ្នឹងវាប៉ះពាល់ទៅទៀតអញ្ចឹងគួរតែបានឆាប់តាមដានហើយឆាប់ដល់ការព្យាបាលជីវៀងវាទៅដល់ធ្ងន់វាទៅជាលេងដឹងអីហ្នឹងវាបង្កបញ្ហាអាក្រក់ច្រើនហើយ